អូនណាអាមិនក៏តែយើងល្ងិតឈឹងចឹងបងអាដាច់ភ្លើងអើមើលដាច់ភ្លើងមិនក៏មកហៅជាងម៉ូតូកំពុងតយតែអត់ទាន់រួចអាចុះម៉ូតូមិនទាន់រួចចុះជាងវាទៅឯណាបងតភ្លើងហើយមកអូនឯងកំពុងធ្វើស្អីហ៎ដាច់ភ្លើងហើយហើយជាងម៉ូតូភ្លើងដូចជាងផង